អូថើមកអូយចាគេសាក់ទៅមកជុំអីយ៉ាងទៅទៅទៀងអ្នកអរគុណរត់ដងមកតែឆ្នៃខ្ញុំនៅធំខំមិនទៅរត់អរគុណប៉ុន្តែថ្ងៃនេះខ្ញុំឡើងដល់លើមកដល់ថ្ងៃហ៎ប្រសាទតាមថ្ងៃមកខ្ញុំគាត់ផុសជាមួយក្បួនហើយកងដៃហ៎ខ្ញុំចង់ដឹងថាអា10000ជាងខ្ញុំទៅផ្ទះមួយនៅខាងក្រៅមួយទៅណាអូយមិនដឹងជួយទៅសាហាវមកដាក់ទៅយើងទៅមើលក្បួនជាមួយកងដៃនៅខាងក្រៅទាំងអស់គ្នាលេងមិនមិនភ័យអីយ៉ាងណាទេតែខ្ញុំទៅស្អាតស្អាតស្អាតអឺ
មានវាថ្លៃថ្លៃធម្មតាអឺអូវាយ៉ាង brand ហ្នឹងមកវ៉ាវថ្លៃធម្មតាហ្នឹងឯងចាហើយបើសិនជានេះវាຕົកຕົកបាទមកឆ្នាំឆ្នៃឆ្នៃអានេះក៏ឆ្នៃដែរអានេះឆ្នៃអានេះឆ្នៃជាងនេះទៀតអូនិយាយទៅបងប្អូនតាគ្នាស្ដាប់មើលទៅវាគាត់ថាបើអ្នកខ្លះគាត់គាត់ថាអត់ប្រយោជន៍ពេកយកលុយទៅទិញកម្ពុជាផោះមែនទិញមួយនឹងស្មើនឹងឡានទិញមួយនឹងស្មើនឹងផ្ទះអានេះ yes បងប្អូនសម្រាប់យើងអ្នកមានគ្រប់យ៉ាងយើងបំពេញចំណងក្តីសុខរបស់យើងវាអត់មានអីទេត្រូវទេបងយ៉ាព្រោះយើងទិញហើយយើងមានក្តីសុខយើងទិញហើយយើងអត់សំពីកយើងទិញហើយយើងមានកម្លាំងចិត្តនៅក្នុងការតស៊ូរកស៊ីទៅមុខទៀតអញ្ចឹងខ្ញុំគិតថាវាអត់បញ្ហា is okay សម្រាប់យើងអញ្ចឹងយើងមានកម្លាំងចិត្តរកទៅមុខទៀត yes អញ្ចឹងបាទអូមែនចឹងក៏បានតែបើថាអូបងប្អូនទាំងអស់គ្នាដូចថាអើយើងវាមិនទាន់មានលទ្ធភាពយើងមានមួយតិចតួចទិញមានកូនចាចាទិញមានទិញផ្ទះទិញអីរបស់ដែលយើងមិនទាន់មានតែគ្រប់យ៉ាងគឺខ្ញុំមានហើយខ្ញុំទៅខ្ញុំមានដល់ណាមាន business មានអីផងដែរហើយយើងទិញទៅដល់វានឹងចាប់អីដែរក៏ហើយថាក៏លោកបងប្អូនស្រីខ្ញុំគាត់ថតវីដេអូចឹងទៅបងប្អូនតាគ្នាគាត់ថាស្ដាយលុយស្ដាយចឹងស្ដាយដូចតែគ្នានឹងបងប្អូនបើចឹងបងប្អូនមានលុយបាក់តិចនេះជួយខ្ញុំទៅលុយទៅតែតែចំណេញដែរហ្នឹងចំណេញកម្ពុជានេះចំណេញបងប្អូនហើយបើនៅប្រទេសថៃគឺមានអ្នកយល់តែ2នាក់ឯងបងប្អូនហ្នឹងឯងបងហ្នឹងគឺប្រាប់ទិញខ្លាំងមែនទេបើ clean ហ្នឹងកម្ពុជាជាទូទៅបើសម្រាប់អ្នកដែលគាត់ដឹងប្រវត្តិ Humbus គឺទិញថ្លៃបានចំណេញចំណេញជឿនេះទីអ្នកអត់ខ្លាំងយើងចង់លក់នៅណាក៏បានឲ្យតែយើងមាន receipt នេះនេះក៏ដែរការឲ្យតែយើងមាន receipt នេះ receipt នេះទាំងអស់គ្នាអីសិតដែលយើងទិញពី store នោះហើយហើយនឹងនេះអានេះដូចតាក់ញៀនបានយើងនិយាយទៅកម្ពុជាដូចតាក់ញៀនបានយើងបើអត់មានកាតនោះទេឬអត់ចាញ់ទេអូចឹងកាតនេះគឺសំខាន់មែនទេកុំឲ្យបាត់ទាំងអស់គ្នាហើយបើមានកាតនឹងយើងចង់ដាក់លក់ពាន់នឹងអត់និយាយទៅពាន់នឹងគឺគេអត់សូវផលិតច្រើនទេអញ្ចឹងបើសិនជាយើងដាក់លក់ច្រើនចឹងយ៉ាគាត់ហ្នឹងគេតែជឿគេតែអត់មានឃើញគេថាល100,000ជាងអូញ៉ាំតែស្មាតផ្ទះមួយផ្ទះមួយបងអូនដល់វិញឆាប់ឆាប់អើយជួយបងតែឯងបងសិតនឹងតាបានឆាប់ឆាប់ព្រួយខាត់បកាយអូនស្អាតខ្លាំងណាស់អត់ខំសតែអូយើងបងតែហូបឆាប់បារម្ភស្បែកនេះឡើងជ្រាក់អត់ទេជ្រាក់ខ្លាំងស្ដោងអត់មានលៀបលែណាចាស្បែកគេជិះមកមើលនេះជិះមកលូកូឡូកូឡូបងលូពីខាងខំឫស្សីដូចថាឯងគឺថាញ៉ាំជាមួយនឹងខលឡាជែនសែសាអូតែអត់នេះខ្ញុំនិយាយមែនតាណាខ្ញុំរីខមមិនមកបងភ្ញៀវដែលគាត់ធ្លាប់ញ៉ាំគាត់ដំជាមួយនឹងលទ្ធផលរបស់សែសារាញ៉ាំពី3ទៅ7ហើយគាត់ឃើញស្បែកឡើងខ្លែកមកអ្នកគ្នាហើយញ៉ាំទៅចូលទៅចំនួនជាតិខលឡាជែននៅខាងក្នុងឲ្យយើងជាមួយនឹងធ្វើឲ្យស្បែកមកយើងសក់ព្រោះថាជាខាងក្នុងបាក់ធម្មជាតិឈប់តែម្ដងសំខាន់ជំនួយដល់កញ្ចក់ដៃកញ្ចក់ជើងយើងទៀតហើយសំខាន់នោះជាតិគឺឆ្ងាញ់ណាស់ដូចញ៉ាំទឹកផ្លែឈើអញ្ចឹងជូអែមឆ្ងាញ់ឈ្ងុយខ្ទិះដូងបើតាគេប្រាប់បងប្អូនណាសែសារាយើងឥឡូវនេះគឺអាស្តុកគ្រុយនេះចា៎សតជាមួយគុណនឹង3គុណនឹង3ហើយសំខាន់គឺមានជាមួយរង្វាន់រង្វាន់ម៉ូតូមីហើយនឹងលុយវ៉ាយអូយចាប់មិនចឹងហ្មងយ៉ាបងបងទាំងអស់គ្នាទិញកុំភ្លេចសួររស់ទៅតែមានរង្វាន់សង្ឃឹមថាបងប្អូនតាគ្នាទទួលបានរង្វាន់ដែលសេនៃដាក់ជូនបងប្អូនតាគ្នាហើយកុំគិតថាតម្លៃឡើងថ្លៃណាគឺតម្លៃដកដែរពួកយកមានឡើងថ្លៃអីទេគ្រាន់តែថាពួកយើងដកលុយក្នុងកប៉ាល់យើងដាក់រង្វាន់ជូនបងប្អូនតាគ្នារង្វាន់របស់យើងចាប់ពី1ដុល្លាររហូតដល់2000ដុល្លារមានចាប់ពី5000ខ្មែររហូតដល់100000ខ្មែរចាហើយក៏មានពាក្យអ
គុណណាកូនចាំមានពាក្យអរគុណ free map up ហើយនឹងកាត់ម៉ូតូចាបើសិនជាបងប្អូនទទួលបានជាមួយនឹងកាត់ពាក្យថាអបអរសាទរទទួលបានម៉ូតូមកគ្រឹះបងប្អូនថាតើតកតមកភេកជាបន្តចាពួកយើងនឹងធ្វើការតលក្ខណៈទៅបងប្អូនតាគ្នាដឹករង្វាន់ធំដឹកម៉ូតូនឹងជួយបងប្អូនទៅដល់ទីតាំងតែម្ដងចាវ៉ាយបន្តែបច្ចៈអាស្តុកដែលមានរង្វាន់យើងមានតែមួយស្តុកមួយទៀតគឺចាប់ហើយលែងមាននៅបងប្អូនតាគ្នាចាហើយអរគុណមែនទែនអរគុណទៅដល់អតិថិជនទាំងអស់គ្នាសម្រាប់ការគាំទ្រជាមួយនឹង collagen សេសម្រាប់ពួកយើងដែលមានសន្ទុះនៃការគាំទ្រខ្លាំងមែនទែនអញ្ចឹងគឺពួកយើងមានតាមរៀបតែ10អរគុណដល់បងប្អូនតាគ្នាពីចំណាយសម្រាប់ការគាំទ្រជំនឿសេសារបស់ពួកយើងបើសិនជាបងប្អូនតាគ្នាមានបញ្ហាស្បែកលឿងស្បែកស្ងួតស្បែកស្អាតស្បែកបបាក់លាបលេលាបហើយកកលាបហើយចេញក្អែកអស់បារម្ភបងញ៉ាំសេសារសេណៃមកប្រអប់បើលើបងប្អូនចាប់បានប្រមូសិនណាចាំសារអីបើសិនជាចាំបងចុចបេះដូងឲ្យខមមិនសួរនៅក្រៅវីដេអូនេះបានចំពោះតម្លៃណាខ្ញុំឲ្យបងប្អូនស្រីខ្ញុំគិតខ្លាំងពិសេសជូនបងប្អូនតាជាមួយនឹងស្តុកថ្មីស្តុករង្វាន់ស្តុកម៉ូតូអូខេចង់ណាស់ស្បែកសំភ្លេចឈ្មោះនឹងសេសារខូលាជែនខូលាជែន